ផ្កាឆេះព្រៃអាម៉ាហ្សូនខកើតដល់អាក្រក់បំផុតក្នុងរយៈពេល13ឆ្នាំនៅប្រទេសប្រេស៊ីលចំនួនផ្កាឆេះព្រៃអាម៉ាហ្សូននៅប្រទេសប្រេស៊ីលបានកើនឡើង19.5%នៅខែមីទុនាឆ្នាំ2020ដែលមានអ្នកស្រីរាយការថាមានទំហំប្រហាក់ប្រហែលគ្នាក្នុងឆ្នាំមុនលទ្ធផលគឺមើលឃើញនូវមហន្តរាយដ៏ធំធៀបខាងមុខ យោងតាមដំណិនីផ្លូវការដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈពីតាមខេត្តកាកាដាបានដូចថាចំនួនភ្លើងឆេះព្រៃ Amazon Brazil បានកើនឡើង19.5%នៅខែមិថុនាឆ្នាំ2020បើប្រៀបធៀបនឹងខែមិថុនាដូចគ្នាពីឆ្នាំមុនហើយគេរាប់ទៅគឺមានភ្លើងឆេះព្រៃចំនួន2248ករណីនេះគឺជាចំនួនភ្លើងឆេះព្រៃដ៏អាក្រក់បំផុតដែលមិនធ្លាប់មានចាប់តាំងពី13ឆ្នាំមកហើយ នៅប្រទេសប្រេស៊ីលខេមីធូណាត្រូវបានគេមើលឃើញថាជិះការចាប់ដាបនៅរដូវរាំងស្ងួតទួលលេខទាំងនេះបញ្ជាក់អំពីការដឹងមុនរបស់អ្នកជំនាញដែលកត់ត្រាអំពីឆ្នាំដែលមានភ្លើងឆេះប្រៃដែលបំភ្លេចបំផ្លាញកាន់តែខ្លាំងជាងឆ្នាំ2019នៅឆ្នាំនេះការរីករាយឡើងវិញកាន់តែខ្លាំងជាងមុននៃភ្លើងឆេះប្រៃអាម៉ាហ្សូនបានបង្កកជាការរំជួលអារម្មណ៍ដ៏ធំធេងរបស់ប្រជាជននៅជុំវិញពិភពលោក ភ្លើងឆេះព្រៃនៅប្រទេសប្រេស៊ីលគឺមានទំនាក់ទំនងផ្ទាល់ទៅនឹងការកាប់បំផ្លាញព្រៃឈើកេះហត្តម្ពួននៃវិជាស្ថានជាតិក្នុងការសិក្សាស្រាវជ្រាវអវកាសអាមេរិកគឺជាអ្នកតាមដានតាមពេលវិលីបិទ្ធប្រកាសក្នុងការប្រមាណអំពីភ្លើងឆេះព្រៃដែលផ្ដាល់សញ្ញាដោយផ្កាយរណបវិជាស្ថាននេះបានប្រកាសអំពីគន្លែងភ្លើងឆេះព្រៃនៅខែនេះទេចាប់តាំងពីឆ្នាំ2007មកដែលការចុះកេរොបឃើញមាន3519ករណីប៉ុន្តែស្ថានភាពអាក្រក់បំផុត គេត្រូវរងចាំរហូតដល់ខែសីហាកាលពីឆ្នាំ2019គេកត់ត្រាឃើញមាន30,000ករណីភ្លើងឆេះដែលច្រើនជាង3ដងបើប្រៀបធៀបនឹងខែដូចគ្នានៅឆ្នាំ2018ភ្លើងឆេះប្រៃអាម៉ាហ្សូនភៀសច្រើនគឺជាសកម្មភាពអូក្រិដ្ឋដែលតែតោងផ្ដោតទៅនឹងការកាប់បំផ្លាញព្រៃឈើ រីរឿយសកម្មភាពនេះធ្វើឡើងដោយកាសិកលដែលធ្វើកាសកម្មប្រៃដុតនៅកន្លែងដែលរោងការកាប់បំផ្លាញព្រៃឈើរុចហើយពោះគាត់ដុតព្រៃដើម្បីអាចធ្វើការដាំដុះនិងយកដីចិញ្ចឹមสัตว์ពីហានៈយកតាមតនន័យចង្វក្រោយរបស់វិជាស្ថានជាតិក្នុងការស្ដារជ្រាវអវកាសអាមេរិកបានឲ្យដឹងថាកាកាប់បំផ្លាញព្រៃឈើនៅប្រេស៊ីលបានកើនឡើងយ៉ាងច្រើននៅឆ្នាំនេះមិននឹងការចាប់ផ្ដើមនៅរដូវរាំងស្ងួតផង ផ្ទ <mean> ៃដីប right ្រៃចャរង2000គីឡូម៉ែត្រការ៉េត្រូវបានកាប់បំផ្លាញពីខែមករាមកដល់ខែឧសភានេះគឺកើនឡើង34%បើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2019ផ្ទៃដីប្រៃឈើ9000គីឡូម៉ែត្រការ៉េត្រូវបានកាប់បំផ្លាញកាលពីឆ្នាំ2019ផ្ទៃដីនេះជាកន្លែងដែលអាចនឹងឆេះពីពេលនេះរហូតដល់ខែសីហាខាងមុខវិជាស្ថានសិក្សាស្រាវជ្រាវបរិស្ថាននៃតំបន់អាម៉ាហ្សូនប៉ាស្មាន់ថា ផ្ទៃដីប្រេះជ្រើទំហំ9000គីឡូម៉ែត្រក្រឡាត្រូវបានកាប់បំផ្លាញតាំងពីឆ្នាំ2019ដំបងទាំងនេះនឹងអាចឆេះពីពេលនេះដល់ខែសីហាអ្នកបរិស្ថានបានចោទប្រកាន់រដ្ឋាភិបាលនៃប្រធានាធិបតីស្ដាំនិយមជ្រុលគឺលោកស៊ែបប៊ុលសូណារ៉ូដែលជាអ្នកមិនជឿលើការប្រើប្រាស់អាកាសធាតុគេចោទរដ្ឋាភិបាលលោកស៊ែបប៊ុលសូណារ៉ូជាអ្នកបាក់ដៃឲ្យមានការកាប់បំផ្លាញព្រៃឈើធ្វើកសិកម្មព្រៃដុត ព្រមទាំងអនុញ្ញាតឲ្យមានសកម្មភាពរុករាយនៅតាមបណ្ដាភិរិយផងដែរម្យ៉ាងវិញទៀតអ្នកជំនាញក៏ព َيْ ខ្លាចដែរថាការកានឡើងនៅភ្លើងឆេះព្រៃក៏បង្កឲ្យមានជំងឺផ្លូវដង្ហើមសម្រាប់ប្រជាជនក្នុងតំបន់ហើយពួកគេក៏កំពុងតែទទួលរងជំងឺកូវីដ -19 ខ្លាំងក្លាផងដែរ បញ្ហាធំលើពីនេះទៀតគឺថាអំណាចសាធារណៈមិនមានមជ្ឈបាយមនុស្សធម៌នឹងហេរានយុទ្ធោគ្រប់គ្រាន់ដើម្បីការពារបរិស្ថាននោះទេនៅខណៈដែលមានការរីករាយដាននេះជំងឺឆ្លងសូមបញ្ជាក់ថាជំងឺ COVID-19 បានសម្លាប់ប្រជាជនប្រេស៊ីល60000នាក់ហើយមកទល់នឹងពេលនេះដើម្បីទទួលបានពព័រដំណឹងថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង polo និង see further ចុចពាក្យ standard ដើម្បីទទួលបានគ្រប់ពន្តិមានថ្មីថ្មីរិះចូលទៅកាន់ YouTube ដោយវីដេអូ RVA ខ្មែររួចចុចលឺពាក្យ subscribe ចុចសញ្ញាខណ្ឌដឹងជាការស្រឡាញ់